สมัติกันนกบาลខែតតែកែគឺគាត់ខ្លួនជន់សងសាយដែលធ្វើសកម្មភាពយកដុំថ្មគប់រថយន្តអ្នកដំណើររឿងនេះមួយល្បីហ្មងបាទល្បីមែនដុំថ្មធំធំយើងក្បាលជាគួងទៀតគប់ឡានបាទឡានឡានមានថោកថោកណាស់ឡានលោកហើយដែលឡានដែលត្រូវគប់ហ្នឹងបាទ 45,000 ដុល្លារជាងមកគប់មិនដឹងវាល្មមអីឥឡូវនេះគឺបានចូលសំណាញ់ច្បាប់របស់សមត្ថកិច្ចហើយក្រោយពីមានការរិះគន់ក៏ដូចជាការបង្ហោះតាមបណ្ដាញសង្គម Facebook និងអ្នកលេងបណ្ដាញសង្គមស៊ូសលមេឌីដោយឡាយខាងសមត្ថកិច្ចនគរបាលគឺបានឃាត់ខ្លួនហើយបាទក្រោមការចងអល់បង្ហាញរបស់បាទលោកជាងផាន់រ៉ាស្នងការនគរបាលខេត្តព័ត៌មាននេះយើងដកស្រង់ពីគេហទំព័រនគរវត្តបាទតាមសេចក្តីបំភ្លឺព័ត៌មាននេះរសៀលថ្ងៃទី6ខែមករាឆ្នាំ2021បាទឯដឹងថាបាទក្រមប្រតិបត្តិ ក្រុមការងារប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានមានកិត្តិយសសូមជម្រាបជូនសាធារណជនដែលនិយមតាមដានព័ត៌មានលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងការផុសនៅវីដេអូនិងខ្លឹមសាររបស់គណៈនេះ Facebook ឈ្មោះ ដឹម បុណ្យធឿន កាលពីថ្ងៃទី 8ខែមករាឆ្នាំ 2023 កន្លងទៅនេះគឺមានខ្លឹមសារទាំងស្រុងថា បងប្អូនផ្លូវជាតិលេខ 2 ចន្លោះគីឡូម៉ែត្រ លេខ 83 មានក្មេងគប់កញ្ចក់ឡានត្រូវជាង 10 ឡានសូមប្រុងប្រយ័ត្នផងបាទបងប្អូនបាទថ្ងៃ 8ខែ 1 ឆ្នាំ 2023 ម៉ោង 8:30 នាទីយប់នៅក្នុងស្រុកត្រាំងខេត្តតាកែវសូមបញ្ជាក់ជូនថានៅថ្ងៃទី 8ខែមករាឆ្នាំ 2023 បាទនៅវេលាម៉ោង 20:30 នាទី នៅនេះចំណុចលើផ្លូវជាតិលេខ 2 ចន្លោះគីឡូម៉ែត្រលេខ 83-84 ស្ថិតនៅភូមិគោកខ្មោងសំតោះគោកខ្មោង ឃុំរនាមស្រុកត្រាំងមានករណីធ្វើឲ្យខូចខាតដោយចេតនាមួយគឺគប់កញ្ចក់រថយន្តចំនួន 5 គ្រឿងបាទបានមកដាក់ពាក្យបណ្ដឹងចំនួន 2 អ្នករួមមានទី 1 ឈ្មោះរិនករុណាបាទភេទប្រុស អាយុ 42 ឆ្នាំរស់នៅភូមិសំបួរសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញ មានមុខរបរជាបុគ្គលិកក្រុមហ៊ុនខូចខាតរថយន្ត Mark Ford ពណ៌ស ផលិតឆ្នាំ 2022 ខូចខាតបែកកញ្ចក់បាទធំមុខកំពិតទ្វារផ្នែកខាងឆ្វេងនិងទី 2 ឈ្មោះដឹមធឿនបាទភេទប្រុស អាយុ 42 ឆ្នាំរស់នៅភូមិត្រាំខ្នាឃុំសូភីស្រុកបាទីខេត្តតាកែវមុខរបរជាកសិករបាទខូចខាតរថយន្ត Ford ពណ៌ទឹកប្រាក់ផលិតឆ្នាំ 2016 ខូចខាតកំពិតទ្វារខាងមុខផ្នែកខាងឆ្វេង ក្រោយពីទទួលបានពាក្យបណ្ដឹងនឹងការកំណត់មុខសញ្ញារហូតឈានដល់វេលាម៉ោង 22:00 នាទីបាទថ្ងៃខែឆ្នាំដដែលក៏បានឃាត់ខ្លួនជនសង្ស័យម្នាក់គឺឈ្មោះប៊ុនឡាយបាទភេទប្រុសអាយុ 40 ឆ្នាំមុខរបរនៅភូមិឃុំកោតហាត់ខាងលើមានមុខរបរជាកសិករក្រោយពីមានការសាកសួរពីកម្លាំងសម្បត្តិកិច្ចជំនាញបាទជនសង្ស័យបានសារភាពថាខ្លួនពិតជាយកដុំថ្មធ្វើសកម្មភាពគប់ទៅលើរថយន្តតាមផ្លូវប្រកាសមែន ដោយជន់សង្ស័យតែងតែផឹកស្រាស្រវឹងជាប្រចាំគឺយើងពាក្យខ្មែរមួយទៀតយើងហៅថាស្រវឹងខួបអញ្ចឹងតែព្រឹកអញ្ចឹងចាប់ផ្ដើមស្រវឹងទល់ល្ងាចហើយព្រឹកហើយតិចតិចអញ្ចឹងទៀតស្រវឹងហើយអ៊ូប៉នួរហ្នឹងស្រវឹងខួបអត់គិតអីទេគិតតែពិភពហ្នឹងហើយឯបច្ចុប្បន្ននេះជន់សង្ស័យកំឡុងជំនាញកំពុងកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តតាកែវដើម្បីចាត់ការរឿងគប់ដងថ្មនេះបើយើងនិយាយទៅល្បីបាទល្បីគប់
ែរតទៅជាមួយនឹងការគប់ដុំថ្មហើយថ្មីថ្មីនេះក៏ពីថ្ងៃទី9ម្សិលមិញនេះគឺថានៅស្រុកត្រាំងបាទស្រុកត្រាំងគប់ដុំថ្មហើយយើងឃើញអាដុំថ្មវត្ថុតាងហ្នឹងដល់កហើយបាទគឺថាប៉ុនក្បាលជង្គង់មករឿងអីមិនបែកកញ្ចក់ឡានបាទអីនេះសិតតា Ford 22 Ford អីនេះលុយច្រើនណាស់បាទ 50,000 ជាងអីទៅមិនចេះលេងសើចណាបាទលុយយកទៅទិញឲ្យរបស់ហ្នឹងជាទីស្រឡាញ់បើយើងនិយាយពីកំហឹងនៃការខឹងរបស់បងប្អូនយើងដែលគាត់រងគ្រោះវិញមិនដឹងថាត្រូវមកទូទាត់ជាមួយនឹងជនសង្ស័យយ៉ាងម៉េចទេបាទបើយើងនិយាយមែននិយាយពិតមែនបាទព្រោះអីបានចឹងកំឡុងយើងឈាមរបស់គាត់ដែលគាត់ស្រឡាញ់របស់ហ្នឹងគាត់ទិញមកហ៎ហើយយើងចឹងហើយយើងអាងអីសវឹងស្រាយគប់ចឹងចុះបើសវឹងគប់ពីវឹងគប់ចឹងមិនទៅបាទថ្ងៃណាបានយើងរកផ្លូវត្រូវឃើញអីនេះសវឹងខួបមែនណ៎រឿងសវឹងខួបហ្នឹងតែបល់ហ្នឹងចាប់ផ្ដើមអួបនុទេណ៎អ្នកណាដែលធ្លាប់សវឹងខួបហ្នឹងគឺអញ្ចឹងហើយ
chẳng là nhiên ra và là bây tớ khai tớ chỉ riêng bọn là mờ hai ní miền chân này như thế và miền để cho cục cho chủ bạn đang ấy miền nơi ấy thế đang ấy có quân đó xem mặt được cái đấy để không được chặt tóc đạn đâu con ông ca để sao chỉ riêng chỉ bị xét cứ cầm đòn một sinh nhá còn luôn là chuẩn sáng say hay nâng do tờ an vật cho bạn tam để tế bị thi bà.